បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញឲ្យបងប្អូនបានស្គាល់អំពីផ្សារមួយឈ្មោះថា Drop Cash Pro បាទ Drop Cash Pro Real Good Real DCP បាទតំណែងពិត DCP ក៏ពិតដែរបាទ Drop Cash Pro គឺជាផ្សារបណ្ដាញដំបូងគេដែលទិញតំណែងមានចំណូលបាទទិញតំណែងបានតំណែងហើយបានចំណូលត្រឡប់មកវិញទៀតបាទឥឡូវនេះយើងទៅសិក្សាលម្អិតជាមួយគ្នាថាតើ Drop Cash Pro មានអ្វីខ្លះដែលជាលក្ខណៈពិសេសពិសេសដែលយើងគួរតែសហការឬក៏យកអាជីវកម្មរបស់យើងមកជួញដូរនៅក្នុងផ្សារ Drop Cash Pro បាទឥឡូវនេះយើងមកចូលដល់សំណួរទី1បាទតើអ្វីទៅជាផ្សារ Drop Cash Pro បាទ Drop Cash Pro បាទអញ្ចឹង Drop Cash Pro គឺជាផ្សារមួយដែលដោះស្រាយនៅរឿងរ៉ាវពិបាកពិបាកមួយចំនួនដែលផ្សារផ្សេងទៀតធ្វើអត់បានបាទតើ Drop Cash Pro ដោះស្រាយរឿងអីខ្លះបាទទី1គឺការទិញទំនិញបាទការទិញដែលចំណេញតែឈ្មួញកណ្ដាលការបំប៉ោងតម្លៃនិងការទម្លាក់តម្លៃដែលគ្មានតម្លាភាពបាទរឿងនេះកើតឡើងជាច្រើននៅក្នុងសង្គមខ្មែរយើងហើយកើតឡើងខ្លាំងបំផុតគឺនៅលើផលិតផលកសិកម្មនៅប្រទេសកម្ពុជាហើយមិនថាផលិតផលកសិកម្មទេសូម្បីតែផលិតផលដទៃផ្សេងទៀតដែលចេញពីរោងចក្រមកក៏ប្រឈមជាមួយនឹងរឿងរ៉ាវបែបនេះដែរដែលអ្នកទិញគឺទិញនៅក្នុងតម្លៃមួយថ្លៃកប់ពពកដោយសារតែការបំប៉ោងតម្លៃរបស់ឈ្មួញកណ្ដាលហើយឈ្មួញកណ្ដាលនេះបាទគឺយកចំណេញច្រើនមែនទែនបាទ Drop Cash Pro គឺអាចដោះស្រាយបិទបញ្ចប់មិនឲ្យមានឈ្មួញកណ្ដាលនៅក្នុងចន្លោះរវាងរោងចក្រនិងអ្នកប្រើប្រាស់បាទទី2បាទបញ្ហាទី2ដែលកើតឡើងនៅក្នុងប្រព័ន្ធទីផ្សារបណ្ដាញប្រព័ន្ធដែលផ្ដល់កម្រៃជើងសារដល់អតិថិជនឬក៏យើងនិយាយថាអ្នករកស៊ីបែប network marketing បាទ network marketing នៅពេលដែលគាត់ធ្វើការឲ្យក្រុមហ៊ុនមួយធ្វើធ្វើធ្វើស្រាប់តែក្រុមហ៊ុនហ្នឹង overpay បាទអត់មាន credit អត់មានលុយបើកឲ្យ credit នៃថ្លៃទីផ្សាររបស់គាត់ឧទាហរណ៍ថា credit របស់គាត់ឡើងដល់30ម៉ឺនហើយស្រាប់តែទីផ្សារហ្នឹងអង្គអង្គើហើយធ្វើឲ្យបាត់បង់បាទធ្វើឲ្យបាត់បង់ទឹកប្រាក់របស់គាត់ទាំងអស់ហើយក៏ត្រឡប់ក្លាយទៅជាអាសាបងអត់ការបាទអញ្ចឹង Drop Cash Pro គឺដោះស្រាយវិបត្តិនៃ overpay នៃកម្រៃជើងសារហ្នឹងបាទបាទចំណុចទី3បាទ Drop Cash Pro គឺដោះស្រាយនៅចំណុច overprice បាទការដាក់តំណែងចូលក្នុងប្រព័ន្ធដែលមានតម្លៃខ្ពស់លើសលប់ឧទាហរណ៍ថាកាហ្វេមកកញ្ចប់តម្លៃតែ5ដុល្លារទេដោយសារតែថ្លៃ network វាខ្ពស់អញ្ចឹងมันអាចដាក់ចូលនៅក្នុង network កើតបាទនៅក្នុង system network កើតប៉ុន្តែ Drop Cash Pro ទោះបីចំណេញតែ1ដុល្លារឬក៏ចំណេញតែ1រៀលខ្មែរក៏អាចដាក់ចូលក្នុងផ្សារ Drop Cash Pro បានដែរបាទទី4ប្រព័ន្ធដែលស្មុគស្មាញពិបាកយល់មានអាចចាប់គូផងមានអា pairing មានអា matching មានអា uni level អីអញអញច្រើនណាបាទអញ្ចឹងប្រព័ន្ធដែលមានលក្ខណៈស្មុគស្មាញបែបនេះក៏បង្កឲ្យអ្នកដែលធ្វើ network marketing ពិបាកនៅក្នុងការធ្វើដែរបាទចុងក្រោយគឺពិបាករកអ្នកលក់និងពិបាករកអ្នកទិញខ្ញុំលើកឧទាហរណ៍កសិករគាត់ដាំដលងជ្វាបាទដលងជ្វានៅកន្លែងដីគាត់ហ្នឹង1គីឡូលក់បានតែ300ទេហើយអត់ឈ្មួញទៀតក៏ប៉ុន្តែនៅភ្នំពេញនេះក៏ដលងជ្វានៅតែ1គីឡូ2000ដដែលបាទអញ្ចឹងពិបាករកអ្នកលក់ពិបាករកអ្នកទិញអ្នកទិញពិបាករកអ្នកលក់អ្នកចង់បានដលង1គីឡូ1000រកអត់ឃើញទេអ្នកចង់លក់ដលង1គីឡូ1000ក៏រកអត់ឃើញដែរដោយសារអីអ្នកទាំងពីរអត់មានប្រព័ន្ធទំនាក់ទំនងគ្នាបាទប៉ុន្តែ Drop Cash Pro អនុញ្ញាតឲ្យអ្នកលក់ដលងមានឱកាសនៅក្នុងការលក់ដលងចូល system ហើយអ្នកទិញដលងក៏នៅក្នុង system ហ្នឹងដែលគាត់អាចជ្រើសរើសតម្លៃដំឡូង1គីឡូ2000នៅភ្នំពេញឬក៏តម្លៃដំឡូង1គីឡូ500នៅជនបទបាទអ្វីដែលពិសេសចុងក្រោយបំផុតគឺបានប្រព័ន្ធ network មួយសម្រាប់សាងបណ្ដាញដោយគ្មានចំណាយប្រាក់មានបងប្អូនជាច្រើនចង់លក់បែបបណ្ដាញគាត់មានលទ្ធផលល្អគាត់ខំបំពុះអនឡាញដើម្បីលក់ប៉ុន្តែពេលដែលគាត់ប៊ូអនឡាញគាត់មានអារម្មណ៍ហត់ទៅហត់ទៅមានអារម្មណ៍ថារកស៊ីរាល់ថ្ងៃឲ្យចំណេញតែ Facebook បាទអ្នកដែលចំណេញច្រើនពីគាត់មានតែ Facebook ទេដែលបានចំណេញច្រើនព្រោះតំណែងគាត់លក់អស់1000 500ប៉ុន្តែគាត់ boost អស់3000ឬក៏ boost អស់4000ដុល្លារបាត់ហើយអញ្ចឹងគាត់ចាយឲ្យ Facebook អស់4000ដុល្លារគាត់ចំណេញបានតែ1000ឬក៏500ប៉ុណ្ណោះអញ្ចឹងសក់ចំណេញ1000 2000ទៀតឲ្យចាយទៅ Facebook ឥឡូវនេះបងប្អូនមានប្រព័ន្ធបណ្ដាញមួយដែលតំណែងទាំងអស់អាចដាក់ចូលបានហើយបង្កើត network ដោយខ្លួនឯងបាទបង្កើត network មួយដែលសមស្របទៅតាមអាជីវកម្មរបស់យើងឧទាហរណ៍ថាខ្ញុំគឺជាអ្នកលក់អង្ករខ្ញុំក៏អាចដាក់អង្ករចូលក្នុង system ហ្នឹងលក់តាមបែបចំណេញចំណូលរបស់ខ្ញុំបាទដល់ពេលបងប្អូនម្នាក់ទៀតគាត់លក់កាហ្វេគាត់ក៏អាចដាក់ផលិតផលរបស់គាត់ចូលមកក្នុង system ហ្នឹងលក់ចំណេញចំណូលតាមបែបរបស់គាត់មួយទៀតប៉ុន្តែវាស្ថិតនៅក្នុង system និងប្រព័ន្ធតែមួយហើយនៅក្នុង system ប្រព័ន្ធតែមួយនេះគាត់អត់ចាំបាច់ចាយលុយមួយសេនទៅលើការសាងប្រព័ន្ធទៅលើការបង្កើត network បង្កើត website អីមិនបាច់ទេបាទគាត់គ្រាន់តែដាក់តំណែងរបស់គាត់ចូលមកហើយលក់ជាបណ្ដាញជាការស្រេចពីព្រោះយើងខ្ញុំដែលជាម្ចាស់ផ្សារ Drop Cash Pro បានរៀបចំបង្កើតប្រព័ន្ធបណ្ដាញទីផ្សារមួយដែលអាចដាក់តំណែងគ្រប់មុខគ្រប់តម្លៃគ្រប់សេវាកម្មចូលមកហើយធ្វើដាច់ដាច់ពីគ្នាក៏ប៉ុន្តែបានចំណេញទាំងអស់គ្នាបានចំណូលទាំងអស់គ្នាហើយក្លាយទៅជាសហគមន៍នៃទីផ្សារ Drop Cash Pro បាទអញ្ចឹងនៅក្នុង Drop Cash Pro គឺជាការផ្គុំឡើងរវាង Drop Shipping, E-commerce, Network Marketing, Shop to Earn និង Payment Gateway បាទអញ្ចឹងមានថាអ្វីដែលទាក់ទងជាមួយនឹងប្រព័ន្ធជាតម្រូវការជាក់ស្ដែងពិតប្រាកដរបស់ទីផ្សាររបស់ការលក់ហ្នឹងគឺស្ថិតនៅក្នុង Drop Cash Pro ទាំងអស់អញ្ចឹងបងប្អូនមួយចំនួនប្រហែលជាស្គាល់ពាក្យថា Drop Shipping ហើយបាទហើយបើអ្នកដែលទិញ online ក៏ដឹងហើយ e-commerce ស្អីគេបើអ្នកដែលធ្វើ network marketing ក៏ដឹងថាការលក់ដាច់ជាងគេតតែប្រើ network marketing មិនលក់ដាច់ច្រើនជាងគេបាទហើយនៅពេលដែល shop to earn នៅពេលបងប្អូនបើក ABA app ហើយឃើញកន្លែងនេះគេគេ cashback 10%កន្លែងនោះគេ cashback 5%បងប្អូននឹងដឹងថាអូអាហ្នឹងគេហៅ shop to earn បាទ payment gateway មានន័យថា system របស់យើងគឺអាចប្រើជាលក្ខណៈ scan QR code payment ដូចគ្នាបេះបិទជាមួយនឹងប្រព័ន្ធធនាគារដែលចាយនៅក្នុងផ្សាររបស់យើងបានតែម្ដងបាទឥឡូវនេះយើងក៏លេខមកមើលទម្រង់អាជីវកម្មរបស់ Drop Cash Pro វិញម្ដងតើវាដើរតួបែបយ៉ាងម៉េចបាទនេះគឺជា Drop Cash Pro បាទមិនមែនឡាន Drop Cash Pro ទេបាទគឺតំណាងឲ្យផ្សាររបស់ Drop Cash Pro ហើយនេះគឺជា supplier របស់ Drop Cash Pro បាទអញ្ចឹង supplier ផ្គត់ផ្គង់ quality product ឲ្យមកផ្សារ Drop Cash Pro ហើយផ្សារ Drop Cash Pro នេះបាទគឺនឹងមានអតិថិជនឬក៏យើងនិយាយថា member សមាជិកបាទអញ្ចឹងសមាជិកនេះគឺត្រូវបានអឺផ្ដល់ឲ្យដោយកម្រៃជើងសារទុកសម្រាប់គាត់រួចជាស្រេចបាទបាទហើយសមាជិកនេះគឺគាត់មានតូបមួយបាទគាត់មានតូបមួយដែលអាចដាក់ឈ្មោះរបស់គាត់ដាក់ brand របស់គាត់និងជ្រើសរើសតំណែងមួយមុខពីរមុខបីមុខដាក់នៅក្នុងតូបរបស់គាត់ហើយលក់ដោយសេរីបាទលក់ដោយសេរីគាត់អាច boost គាត់អាច post គាត់អាចផ្ញើ link ទៅឲ្យអ្នកដែលគាត់ស្គាល់ឬក៏អ្នកណាអ្នកណីទៅតាមរូបភាពគ្រប់បែបយ៉ាងរបស់គាត់ហើយប្រឹក្សាយោបល់និងលក់តំណែងទៅឲ្យអ្នកណាដែលចាប់អារម្មណ៍ទៅលើតំណែងរបស់គាត់បាទអញ្ចឹងនេះគឺជាអតិថិជនបាទយើងអត់ដឹងថានៅកន្លែងណាខ្លះទេហើយគាត់ធ្វើការប្រឹក្សាយោបល់ហើយបើសិនជាគេទិញគឺគេបញ្ជាទិញបាទបញ្ជាទិញមកកាន់ Drop Cash Pro ហើយ Drop Cash Pro នឹងដឹកតំណែងទៅឲ្យបាទ Drop Cash Pro នឹងដឹកតំណែងទៅឲ្យបាទអញ្ចឹងនៅកន្លែងនេះនៅក្នុងទម្រង់អាជីវកម្មបែបនេះគឺមានតែនៅ Drop Cash Pro មួយគត់បាទបងប្អូនអរគ្នាបាទស្ដាប់មិនច្រឡំទេមានតែនៅ Drop Cash Pro មួយគត់ដែលមានប្រព័ន្ធបណ្ដាញមួយដែលមានលក្ខណៈបែបនេះបាទ OK តើ Drop Cash Pro អាចគ្រប់គ្រងអីខ្លះសម្រាប់អាជីវកម្មរបស់បងប្អូនប្រសិនបើអស់លោកអ្នកបងប្អូនជាអ្នកដែលលក់ខោអាវបងប្អូនពិបាកនៅក្នុងការដែល check តំណែងកំងតំណែងអីផ្សេងផ្សេងបាទប៉ុន្តែយើងមកមើលអ្វីដែល Drop Cash Pro អាចធ្វើបានទី1បាទតំណែងចាស់តំណែងថ្មីព័ត៌មានផ្សេងផ្សេងដើម្បីផ្ដល់ជូនអតិថិជនគឺមានមកគ្រប់នៅលើទូរស័ព្ទដៃរបស់បងប្អូនបាទទី2ពាក់ព័ន្ធជាមួយនឹងការត្រួតពិនិត្យការកំងប្រវត្តិនៃការលក់ចេញទិញចូលគឺឃើញនៅក្នុងកណនីរបស់បងប្អូនបាទទី3 បាទបញ្ជីអតិថិជនមានអតិថិជនប្រមាណអ្នកទិញហើយអតិថិជននឹងនៅកន្លែងណាខ្លះហើយអតិថិជននឹងគាត់សាងបណ្ដាញតទៀតឲ្យយើងដែរអត់បាទឃើញទាំងអស់បាទបាទចំណុចចុងក្រោយគ្រប់គ្រងទិន្នន័យនៃការលក់យើងលក់បានប្រមាណបានចំណេញប្រមាណផលិតផលរបស់យើងបានប្រមាណហើយមានអ្នកប្រើប្រាស់ប្រមាណអ្នកគាត់ feedback យ៉ាងម៉េចខ្លះបាទផលិតផលរបស់យើងជាផលិតផលលក់ដាច់ប្រកួតប្រជែងជាមួយគេឬក៏មួយខែដាច់តាមមួយខ្លងឬក៏មួយខែដាច់តាមមួយសិតបាទអាហ្នឹងគឺ Drop Cash Pro អាចឲ្យលោកអ្នកបងប្អូនដឹងហើយមើលឃើញទាំងអស់បាទអញ្ចឹងឥឡូវនេះយើងក៏លេខមកកាន់អតិថិជនវិញម្ដងតើអតិថិជននៅក្នុង Drop Cash Pro បានចំណេញអីគេបានស្អីល្អជាងទិញអនឡាញធម្មតាបើបងប្អូនទៅទិញនៅ Alibaba ទិញខោបានខោទិញអាវបានអាវទិញរបស់ប្រវេសបានរបស់ប្រវេសអត់បានអីត្រឡប់មកវិញទេបាទតែបើបងប្អូនទិញនៅក្នុង Drop Cash Pro បាទបងប្អូនទិញដោយគ្រាន់តែ click នៅលើ link ហើយទិញតំណែងបងប្អូននឹងទទួលបាន cashback ចំនួន 10% ត្រឡប់មកក្នុងកាបូប wallet របស់យើងវិញបាទបាទអញ្ចឹងនៅក្នុង 10% នេះគឺជាពិន្ទុមួយដែលអនុញ្ញាតឲ្យបងប្អូនអាចដោះដូរជាសាច់ប្រាក់ឬក៏ដូរយកតំណែងដទៃផ្សេងទៀតនៅក្នុងផ្សារ Drop Cash Pro នេះបាទអញ្ចឹងមានតំណែងច្រើនមុខដើម្បីទិញដើម្បីជ្រើសរើសបាទតំណែងដែលគ្មានក្មួយចណ្ដាលបាទតំណែងធូរថ្លៃដូចចេញពីរោងចក្រហើយមាន link សម្រាប់ណែនាំបន្តដល់អ្នកដែលចង់ទិញបាទនេះគឺជាអត្ថប្រយោជន៍ត្រឹមតែជាអតិថិជនប៉ុណ្ណោះបាទឥឡូវនេះយើងចូលដល់មួយកម្រិតទៀតអត្ថប្រយោជន៍បែបជា member វិញម្ដងបែបជាសមាជិករបស់ផ្សារវិញម្ដងបាទអញ្ចឹងធម្មតាសមាជិករបស់ផ្សារល្អជាងអតិថិជនបន្តិចបាទតើសមាជិករបស់ផ្សារមានឱកាសអីខ្លះបាទគាត់ចូលឈ្មោះដាក់លេខទូរស័ព្ទដាក់អ៊ីមែលធ្វើ KYC បង់លុយ25ដុល្លារក្លាយទៅជាសមាជិកបាទអញ្ចឹងបើខ្ញុំនិយាយថាបង់លុយ25ដុល្លារបងប្អូននឹងនិយាយថាហេខ្ញុំបង់លុយ25ដុល្លារអត់បានអីផងអត់ទេបាទបង់លុយ25ដុល្លារនេះមិនមែនបង់លុយឲ្យផ្សារ Drop Cash Pro ទេគឺជាការដែលបងប្អូនទៅទិញតំណែងក្នុងតម្លៃ25ដុល្លារបាទហេតុអីបានខ្ញុំនិយាយថាអញ្ចឹងពីព្រោះពេលដែលបងប្អូនបង់ប្រាក់25ដុល្លារបងប្អូនបានទទួលពិន្ទុជា DCP ដែលមានតម្លៃស្មើ25ដុល្លារហើយបងប្អូនយកទៅទិញអីទិញទៅជាសេចក្តីត្រូវការរបស់បងប្អូនបាទអ្វីមួយដែលពិសេសលើសពីអតិថិជនគឺនៅពេលដែលបងប្អូនក្លាយទៅជាសមាជិកបងប្អូនមានតូបផ្សារមួយដែលបងប្អូនអាចដាក់តំណែងចូលទៅក្នុងតូបនោះឬក៏បងប្អូនជ្រើសរើសតំណែងនៅក្នុងផ្សារដែលមានស្រាប់ដាក់ចូលទៅក្នុងតូបរបស់បងប្អូនហើយធ្វើការលក់ឲ្យអ្នកណាអ្នកណីផុសប៊ូតផុសលក់តាមបណ្ដាញ social media លក់ទៅស្រេចតែចិត្តអស់លោកអ្នកបងប្អូនបាទអញ្ចឹងសួរថាអីហើយចុះបើខ្ញុំគ្រាន់តែលក់តំណែងតែខ្ញុំហើយចុះបើគេទិញតំណែងផ្សេងទៀតខ្ញុំបានចំណេញអត់អូខេបើបងប្អូនលក់តំណែង3មុខស្រាប់តែគេទៅទិញ5មុខបងប្អូនទទួលបានចំណូលពី5 6មុខដែលគេទិញដែរបាទមិនតែប៉ុណ្ណោះបើគេទៅណែនាំបន្តទៀតបងប្អូននឹងបានចំណូលថែមទៀតបងប្អូនជាម្ចាស់តូបលក់តំណែងតែប្រមាណមុខទេក៏ប៉ុន្តែតំណែង1000មុខនៅក្នុងផ្សារហ្នឹងឲ្យតែគេទិញ commission រត់ចូលបងប្អូនដែរបាទមានចំណុចពិសេសទៀតបាទបាទប្រព័ន្ធ network មួយសម្រាប់សាងបណ្ដាញដោយគ្មានចំណាយប្រាក់បាទបើបងប្អូនចង់លក់កៅអីឬក៏ចង់លក់ប្រេងកាឡាឬក៏ចង់លក់លេមួយក្លងហើយបើចង់លក់ដាច់ហើយឲ្យប្រព័ន្ធរបស់យើងនៅរឹងមាំហើយអតិថិជនហ៊ាននៅក្នុងការណែនាំបន្តយើងត្រូវមាន network ឥឡូវនេះអត់ចាំបាច់ទៅ build network អស់4 50000ដុល្លាររ IT មិនដឹងថា IT ស្មោះត្រង់ឬក៏អត់នៅក្នុងការដែលលក់ product ហ្នឹងទេបាទចូលមកកាន់ Drop Cash Pro បងប្អូនគ្រាន់តែដាក់តំណែងចូលទៅក្នុង Drop Cash Pro ហើយបងប្អូនធ្វើការ promote តូបរបស់បងប្អូននោះគេនឹងណែនាំឲ្យបងប្អូនពីព្រោះគេបាន commission នៅក្នុង Drop Cash Pro ដោយសារតែ Drop Cash Pro មានបណ្ដាញប្រព័ន្ធ network free ជូនបងប្អូននៅក្នុងការដំណើរការបាទអញ្ចឹងយ៉ាងម៉េចយើងឃើញយើងបានប្រព័ន្ធបណ្ដាញមួយតើប្រព័ន្ធបណ្ដាញមួយរបស់ Drop Cash Pro នឹងវាអាម៉េចហើយវាអាចលើកទឹកចិត្តដល់ពួកអ្នក network ឲ្យគ្រប់គ្រងឬក៏ចូលមកធ្វើការជាមួយនឹង Drop Cash Pro យើងបានដែរអត់បាទឥឡូវនេះយើងមកមើលការបើកគណនីបាទអត្ថប្រយោជន៍នៅក្នុងភាពជាសមាជិកបាទ ចឹងនៅគ្រាន់តែបើកគណនីពុបហើយយើងទិញតំណែងដោយខ្លួនឯងយើងបាន cashback 10%បាទ10%គ្រប់តំណែងដែលយើងបានទិញបាទមួយទៀតបាទបង់25ដុល្លារយើងក្លាយទៅជា member ប៉ុន្តែនៅពេលដែលយើងណែនាំបន្តអ្នកណាដែលបង់25ដុល្លារឲ្យយើងយើងក៏បាន10%នៃ25ដុល្លារនោះដែរបាទអញ្ចឹងយើងបាន2រៀលកន្លះប៉ុន្តែយើងបាន2រៀលកន្លះនេះយើងអាចដោះដូរតំណែងទាំងអស់នៅក្នុងផ្សារ Drop Cash Pro បាទយើងនិយាយថាអូយតិចចាស់2ដុល្លារកន្លះហើយខ្ញុំមិនមានកម្លាំងណាណែនាំរាល់ដងយើងណែនាំប្រាប់គេមិនបានលុយផងឥឡូវណែនាំប្រាប់គេបានលុយទៀត OK យើងត្រឡប់មកចំណុចមួយទៀត personal buy បងប្អូនទិញអីទិញទៅនៅក្នុងភាពជាសមាជិកបងប្អូននឹងឃើញតម្លៃចំណេញដែលម្ចាស់ផលិតផលគេទុកឲ្យដល់សមាជិកដែលបានចូលនៅក្នុងប្រព័ន្ធផ្សារ Drop Cash Pro មិនតែប៉ុណ្ណោះបាទ advisor for buy មានន័យថាបើបងប្អូនណែនាំអ្នកណាឲ្យទិញតាម link របស់យើងអាចចំណេញដែលគេទុកឲ្យហ្នឹងគេអ្នកទិញចំណេញខ្លួនគេទេក៏ប៉ុន្តែយើងនឹងបានទទួលអាចចំណេញដែលគេទុកឲ្យហ្នឹងបាទចុងក្រោយបាទជាចំណុចពិសេស volume all sale បាទអញ្ចឹងអត់ខ្វល់តែយើងណែនាំមិនណែនាំអីទេឲ្យតែអ្នកនឹងនៅខាងក្រោមយើងហើយបានលក់ចេញបានលក់ចេញឬក៏មានអ្នកទិញបាទអញ្ចឹងយើងបានពី20ដល់40និងបានថែម20%ទៀតសរុបគឺ60%នៃផលចំណេញច្រើនណាស់បាទ60%ឥឡូវនេះយើងក៏លេខមកមើលថាទេចុះអា60%នេះគេឲ្យយ៉ាងម៉េចធ្វើយ៉ាងម៉េចបានអា60%ហ្នឹងហើយអា60%ស្មើប្រមាណទៅបាទអញ្ចឹងយើងក៏លេខមកកាន់តំណែងមាន3មានតំណែង silver gold និង diamond បាទ silver ទទួលបាន20% gold 30ហើយ diamond 40បាទឥឡូវយើងមកមើលធ្វើម៉េចបានតំណែង diamond បាទធ្វើម៉េចដើម្បីបានតំណែង gold ធ្វើម៉េចបានតំណែង silver តោះឥឡូវនេះខ្ញុំម្នាក់ឯងហើយខ្ញុំខំប្រឹងស្រែកទៅណែនាំគេស្រាប់តែមានមនុស្សមួយក្រុមបានចុះឈ្មោះក្រុមខ្ញុំអ្នកខ្លះក៏ទិញអ្នកខ្លះក៏អត់អញ្ចឹងសរុបចូលគ្នាអ្នកដែលទិញបាទនៅក្នុងខែហ្នឹងបាន1000ដុល្លារអញ្ចឹងនៅក្នុង1000ដុល្លារនេះគឺជាការទិញតំណែងប៉ុន្តែ case bonus ដែលម្ចាស់អីវ៉ាន់ហ្នឹងម្ចាស់ផលិតផលហ្នឹងគេទុកឲ្យហ្នឹងប្រហែលខ្ញុំឧទាហរណ៍ព្រោះផលិតផលខ្លះគេទុកឲ្យដល់50%ខ្លះ30%ខ្លះ40%ខ្លះ100%យើងអត់ដឹងទេអញ្ចឹងយើងបូកសរុបចូលគ្នាផលិតផលដែលគេទុកឲ្យឧទាហរណ៍ថា1000ដុល្លារហ្នឹងគេទុកឲ្យស្មើនឹង300ដុល្លារបាទអញ្ចឹងខ្ញុំបានតំណែង silver គឺខ្ញុំទទួលបានចំនួន60ដុល្លារបាទខ្ញុំបាន60ដុល្លារយើងនិយាយថាអូយខំណែនាំគេទិញអស់1000ដុល្លារបាន60ដុល្លារដូចតិចហ៎បាទបើយើងមើលដូចមានអារម្មណ៍ថាតិចមែនក៏ប៉ុន្តែតើអ្នកដែលយើងណែនាំទាំងអស់ហ្នឹងគេនៅស្ងៀមអត់បើសិនជាផលិតផលរបស់យើងល្អគេនឹងបន្តក្នុងការណែនាំមែនទេបាទអញ្ចឹងយើងខំប្រឹងតាបានមនុស្សមួយក្រុមហើយដល់ពេលមនុស្សមួយក្រុមហ្នឹងគេចេះតែណែនាំបន្តបន្តបន្តទៅក្រុមទៅបាទអញ្ចឹងបើសិនជាមនុស្សមួយក្រុមហ្នឹងគេណែនាំបន្តទៀតស្រាប់តែមានម្នាក់បងប្អូនឃើញទេមានម្នាក់ទៅណែនាំបន្តបាទអញ្ចឹងស្រាប់តែខាងក្រោមយើងខែខែក្រោយឬក៏ខែក្រោយទៀតស្រាប់តែឡើងដល់2000ដុល្លារបាទអញ្ចឹងយើងឡើងតំណែងអីគេបាទតំណែង gold បាទអញ្ចឹងនៅក្នុងតំណែង gold គឺមនុស្សក្រហមនេះមានន័យថាមនុស្សដែលយើងណែនាំផ្ទាល់នេះគឺយើងបានរហូតទៅដល់30%ដែលស្មើនឹង90ដុល្លារបាទអត់ចប់ត្រឹមប៉ុណ្្នឹងទេបងប្អូននៅ team មួយដែលយើងអត់បានប្រឹងណែនាំសោះតែគេគ្រាន់តែនៅពីក្រោមយើងទេគេលក់បាន1000រឿងរបស់គេហើយគេក៏បាន20%រឿងរបស់គេដែរក៏ប៉ុន្តែ system របស់ Drop Cash Pro ឲ្យមកយើងចំនួន20%ជា commission សល់បាទព្រោះគេឲ្យពី20ទៅ40អញ្ចឹងគេបានតែ20ទេអញ្ចឹងសល់20ហូរចូលមកយើងវិញបាទអញ្ចឹងនៅក្នុងតំណែង gold គឺយើងអាចទទួលបាននៅ commission សល់ពីចំនួនខាងក្រោមខាងក្រោមឥតដែនកំណត់ឥតមានចំនួនឥតមានខណ្ឌថាអូស៊ីបានតែ3ចំនួនទេស៊ីបានតែ5ចំនួនទេស៊ីបានតែ1ចំនួនទេអត់ចឹងទេបាទហើយតែមានអ្នកលក់អ្នកទិញក្រុមយើងគឺដឹងតាគេបូកឲ្យយើងទាំងអស់បាទព្រោះយើងប្រើពាក្យថា volume all sale Volume all sale មានន័យថាអ្នកដែលបានលក់នៅក្រោម link យើងទាំងអស់បាទយើងអត់ដឹងថាណាគេលក់ខ្លះទេឲ្យតែអ្នកដែលលក់នៅក្រោម link យើងបាទប៉ុន្តែនៅក្នុងនោះខ្លួនយើងផ្ទាល់ក៏ត្រូវតែប្រឹងប្រែងជាមួយនឹង team ជាមួយនឹងក្រុមរបស់យើងដែរដើម្បីឲ្យយើងបានគ្រប់ target គ្រប់លក្ខខណ្ឌនៃចំណូលតែត្រូវទទួលចំណូលបាទឥឡូវយើងក៏លេខមកកាន់តំណែង Diamond គឺលក់បាទខ្លួនឯងបូកជាមួយនឹងអ្នកខាងក្រោមយើងទាំងអស់ហ្នឹងលក់បាន4000ដុល្លារបាទអញ្ចឹងឥឡូវយើងមើលរូបភាពមួយនេះបាទអញ្ចឹងមនុស្សពណ៌ក្រហមនេះគឺហាត់ downline របស់យើងហើយហើយ downline របស់យើងគាត់ទៅបង្កើត team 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 បានផ្សេងទៀតបាទអញ្ចឹងបូកសរុបចូលគ្នាយើងមិនដឹងថាណាលក់ខ្លះចំនួនណាខ្លះទេតែយើងមើលឃើញថាបូកចូលគ្នាបាន11000ដុល្លារអញ្ចឹងវាលើសពី4000ហើយអញ្ចឹងបើលើសពី4000មានន័យថាយើងបានគ្រប់តំណែង Diamond ហើយបាទអញ្ចឹងនៅពេលដែលយើងដល់តំណែង Diamond នេះបាទ team ផ្ទាល់ដៃរបស់យើងគឺ team មនុស្សក្រហម team ជំនាន់ទី1របស់យើងនេះបាទយើងទទួលបានរហូតដល់40%នៃផលចំណេញនៃនៃនៃផលចំណេញដែលគេទុកឲ្យ cash bonus នៅក្នុងពួកអ្នកចំនួនទី1ហ្នឹងបាទចុះអាចំនួនផ្សេងផ្សេងនេះអាក្រុមផ្សេងផ្សេងនេះយើងបានដែរអត់បាទចម្លើយថាបាន OK តោះឥឡូវយើងមើលក្រុមផ្សេងផ្សេងវិញម្ដងអញ្ចឹងក្រុមមួយនេះបាទក្រុមទាំងអស់នេះបាទក្រុមនេះមានលុយ1000អញ្ចឹងគេបាន20%រឿងរបស់គេតែយើងវិញយើងបាន20%ថែមទៀតបាទក្រុមនេះគេឡើង3000គេដល់តំណែងគេបាទតំណែង gold អញ្ចឹងគេបាន30%របស់គេតែសល់10%មកឲ្យយើងទៀតបាទតំណែងនេះបាទ gold ដែរ2000គេបាន gold ហើយអញ្ចឹងគេបាន30%ហើយអញ្ចឹងសល់បាន10%មកឲ្យយើងដែរបាទឥឡូវយើងមកមើលតំណែងនេះបាទពិសេសមែនទែនគឺតំណែង4000បាទអញ្ចឹងគេយក40%ហើយបើគេយក40%អស់ហើយយើងបានដែរអត់បាទចម្លើយថាយើងអត់បានទេបាទយើងគិតទៀតណាអញអាលក់តិចតិចបាន commission សល់ហើយដល់ពេលអាលក់ច្រើនគ្រប់លើសពី4000អត់បានអី OK បើអត់បានអីអញ្ចឹងធ្វើឲ្យយើងមានអារម្មណ៍ថាអឺបើអញ្ចឹងមិនបាច់ខំប្រឹងលក់ឲ្យគ្រប់អីទេទុកឲ្យគេខ្វះរហូតទៅអីបាទអត់ចឹងទេបងប្អូនក្រុមហ៊ុនលើកទឹកចិត្តនៅអត្ថប្រយោជន៍សំខាន់មួយទៀតគឺអ្នកដែលលក់គ្រប់ឬក៏លក់លើសពី4000បាទអញ្ចឹង target sale វិញម្ដងបាទ target sale ទទួលចំណូលបានពី20%បន្ថែមទៀតបាទប្រភពចំណូលទី4អញ្ចឹង target sale យ៉ាងម៉េចបាទ target sale នេះគឺតម្រូវឲ្យខ្លួនយើងនិង team ក្រោមដៃហ្នឹងមានចំណូលដល់តំណែង diamond បើយើងអត់ដល់តំណែង diamond ទេយកអាហ្នឹងអត់បានទេអញ្ចឹងខ្លួនយើងត្រូវតែជាតំណែង diamond បាទបន្ទាប់ពីយើងតំណែង diamond អញ្ចឹង4000ដុល្លារ cash back ប្រហែលជាបាន1200ហើយចំណូលយើងបានប្រហែលជា480បាទ40%នៃ1200ប្រហែលជា480ច្រើនណាស់ណាឃើញទេបាទអញ្ចឹងយើងមានតាមមួយក្រុមប្រហែលជាមនុស្ស100នាក់នៅពីក្រោមប្រាក់ខែមួយខែ480នៃការលក់អីវ៉ាន់បងប្អូនគិតថាតិចពេកមែនទេបាទសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាមិនតិចទេពីព្រោះ team នឹងរីកធំឡើងធំឡើងជារហូតព្រោះដោយសារវាជាប្រព័ន្ធ network បណ្ដាញបាទអញ្ចឹងស្រាប់តែមួយ team ទៀតគេគ្រប់4000ដែរបាទគ្រប់4000ដែរនៅក្នុងប្រភពចំណូលពី20ដល់40វិញយើងអត់បានទេតែអត្ថប្រយោជន៍ទី4នេះគឺនិយាយពី team ដែលគ្រប់វិញម្ដងបាទ team ដែលគ្រប់គឺយើងបាន20%បន្ថែមទៀតបាទអញ្ចឹង20%នៃ1200បាន240បាទឥឡូវ team នេះក៏គ្រប់ដែរយើងបាន20ទៀតបាទ team នេះក៏គ្រប់ដែរយើងបាន20ទៀតបាទ team នេះក៏គ្រប់ដែរយើងបាន20ទៀតបាទអញ្ចឹងឲ្យតែ team ដែលគ្រប់4000ដុល្លារឡើងគឺដឹងតែយើងបាន20%ពី team ហ្នឹងទាំងអស់បាទបាទទាំងអស់ហ្នឹងខ្ញុំសំដៅទៅលើទាំងអស់នៃចំនួនមនុស្សពណ៌ក្រហមណាបងប្អូនឃើញមនុស្សពណ៌ក្រហមនេះទេមនុស្សពណ៌ក្រហមដែលគាត់បង្កើតក្រុមបាន គឺយើងបានចំណូលពីគាត់20%ឲ្យតែគាត់លក់បានចាប់ពី4000ដុល្លារឡើងទៅបាទ OK បងប្អូនទាន់ទាំងអស់នេះហីបាទអញ្ចឹងសម្រាប់ប្រព័ន្ធមួយនេះនឹងជួយឲ្យយើងអាចលក់ទំនិញស្អីក៏ដាច់ស្អីក៏បានហើយមិនចេះអស់ចំនួនទេបាទមិនចេះអស់ចំនួនទេ OK អញ្ចឹងយើងមានអត្ថប្រយោជន៍ប្រចាំឆ្នាំ អាចនឹងមានរហូតដល់ឡាន Mercedes បាទ OK ឥឡូវនេះយើងវិភាគអំពីចំណូលវិញម្ដងបាទយើងឧបមាថាក្នុងមួយខែបាទក្នុងមួយខែបាទក្នុងមួយខែយើងរកបានមនុស្ស10នាក់ខែទី1ខែទី2រកបានអា10នាក់ផងអាយើងរកថ្មីផងបាន20នាក់30 40នាក់ទៅតាមដូចតារាងនេះបាទអញ្ចឹងយ៉ាងហោចណាស់បាទមួយឆ្នាំឬក៏10ខែអាចចំណូលដល់50000ណាបាទ50000ច្រើនណាស់ណាមួយខែបាន50000ណាប៉ុន្តែយើងមិនរំពឹងដល់ប៉ុណ្្នឹងទេព្រោះម្នាក់យើងគិតថាគាត់ចាយអស់10ដុល្លារតែបើសិនជាកម្រងការមួយនេះវាមិនដល់ target 100%ទេវាដល់ត្រឹមតែ10%បានណាក៏យើងបានចំណូលមួយខែទុំ5120ដុល្លារដែរបាទអញ្ចឹងប្រភពចំណូលនេះមិនតិចទេបងប្អូនអរគ្នា OK បើប្រភពចំណូលមិនតិចអញ្ចឹងបាទបងប្អូនចង់ធ្វើអត់មិញយើងនិយាយទៅរឿងចំណេញនៃអ្នកលក់ទេចាឥឡូវណាគេដាក់តំណែងចូលបាទអ្នកណាមានសិទ្ធិដាក់តំណែងចូលដើម្បីលក់បើ system ល្អអញ្ចឹងលក់តំណែងអីក៏ដាច់អញ្ចឹងគេប្រកាសគេចង់ដាក់តំណែងចូលលក់ដែរមែនទេបាទអញ្ចឹងយើងដាក់សំណួរមួយថាអូអញ្ចឹងលក់ខ្ញុំដាក់តំណែងចូលធ្វើម៉េចបាទអញ្ចឹងគ្រប់គ្នាទាំងអស់បាទអ្នកណាក៏ដោយក៏អាចដាក់តំណែងចូលបានដែរអ្នកលក់ចាប់ហួយក៏អាចដាក់តំណែងចូលបានដែរបាទជាងប៉ះកង់ក៏អាចដាក់សេវាប៉ះកង់ចូលមកបានដែរបាទអញ្ចឹងគ្រប់តំណែងទាំងអស់ឲ្យតែគាត់ចង់ដាក់គឺអាចដាក់ចូលមកក្នុងផ្សារ Drop Cash Pro នេះបានដោយសេរីបាទសំខាន់តែពេលគេកំងមានអីវ៉ាន់ដឹកឲ្យគេចប់ហើយចង់បងប្អូនយកអីវ៉ាន់ស្អីយកអីវ៉ាន់ពីណាដាក់ក៏បានដែរហាមដាក់តែគ្រឿងញៀនព្រោះហ្នឹងខុសច្បាប់បាទអញ្ចឹងនៅក្នុងផ្សារ Drop Cash Pro នេះបាទគឺចំណេញគ្រប់កន្លែងហើយងាយក្នុងការដាក់តំណែងគ្រប់សពបែបយ៉ាងបាទនៅក្នុងផ្សារ Drop Cash Pro បាទអ្វីដែលបងប្អូនបានឃើញគឺមានបាទ product អាចដាក់ចូលនៅក្នុងផ្សារនឹងបានបាទវាមាន system network ហើយនឹងមានក្រុមមនុស្សដែលចាំទិញ product បងប្អូនដាក់លក់ហ្នឹងរួចជាជាស្រេចបាទឥឡូវបើសិនជាផ្សារហ្នឹងល្អអញ្ចឹងហើយចំណេញច្រើនអញ្ចឹងបងប្អូនចង់ក្លាយទៅជាម្ចាស់ផ្សារហ្នឹងអត់ដែរចង់ទេបាទបើចង់បងប្អូនអាចក្លាយទៅជាម្ចាស់ផ្សារដោយគ្រាន់តែចូលរួមជាមួយនឹង Drop Cash Pro ដោយការទិញហ៊ុនរបស់ផ្សារ Drop Cash Pro បាទអញ្ចឹងបងប្អូនណាមាន DCP share បាទនៅក្នុង wallet របស់ខ្លួនបងប្អូនអាចទទួលបានផលចំណេញចេញពីផ្សារ Drop Cash Pro នេះបាទបាទ OK បាទទទួលយ៉ាងម៉េចបាទអញ្ចឹងនៅក្នុងផ្សារ Drop Cash Pro នេះបាទនឹងលក់បាទនឹងលក់ហ៊ុនរបស់ខ្លួនជា4ដំណាក់កាលបាទដំណាក់កាលទី1នេះបាទដំណាក់កាលទី1យើងលក់តែ100,000 share ទេហើយក្នុងមួយ share តែ0.1ដុល្លារទេមួយ share ប្រហែលជាអស់តុងអឺមក400រៀលឬក៏1000រៀលទេបាទមួយ share ថោកមែនទែនធូរថ្លៃបាទបើបងប្អូនទិញនៅក្នុងឥឡូវនេះ100ដុល្លារបាទ100ដុល្លារទិញបានរហូតដល់1000 share បាទ100ដុល្លារទិញបានរហូតដល់1000 share អញ្ចឹងច្រើនបាទល្មមឲ្យបងប្អូនអាចសាកល្បងចូលរួមជាមួយនឹងផ្សារ Drop Cash Pro នេះបាទបាទដំណាក់កាលទី2បាទបងប្អូនដែលបានទិញនៅដំណាក់កាលទី1នឹងអាចលក់នៅក្នុងនឹងអាចលក់វិញក៏បានដែរបាទចំណេញ2ដងនៃនៃលុយដែលបងប្អូនបានចំណាយទិញបើបងប្អូនធ្លាប់1000នៅដំណាក់កាលទី1ហើយចង់លក់វិញក៏បានដែរលើកនេះលក់បានតម្លៃ1គុណ2បាទដំណាក់កាលទី3និងដំណាក់កាលទី4អញ្ចឹងបងប្អូនដែលកំពុងតែមើល slide របស់ខ្ញុំនេះនេះជាឱកាសដំបូងឱកាសល្អដែលអាចក្លាយទៅជាម្ចាស់ផ្សារ Drop Cash Pro នៅក្នុងតម្លៃមួយត្រឹមតែ0.1ក្នុង1 share តែប៉ុណ្ណោះបាទចង់បានទេបងប្អូនបាទបើចង់បាន OK កំងឥឡូវបានឥឡូវតម្លៃធូរថ្លៃ0.1 share ហើយខ្ញុំគិតថាបើសិនជាបងប្អូនអត់រត់ទិញទេបន្តិចទៀតអស់ហើយបាទបងប្អូននឹងមិនអាចទិញក្នុងតម្លៃ0.1នេះបានទៀតទេបងប្អូនអាចនឹងទិញក្នុងតម្លៃ1 share 1ដុល្លារនៅក្នុងដំណាក់កាលទី4បាទអញ្ចឹងសន្សំលុយឬក៏មានលុយឥឡូវបាទដាក់ទិញឲ្យហើយទៅបាទ OK អញ្ចឹងនៅក្នុងផ្សារ Drop Cash Pro គឺមានប្រព័ន្ធនេះហើយសង្ឃឹមថាបងប្អូនអ្នកដែលចាប់ឱកាសនឹងទទួលបានឱកាសមុនគេជាមួយនឹងខ្ញុំបាទអរគុណ។